អតីតជាក្មេងទទួលទានបាយជាមួយនឹងអំបិលคล้ายទៅជានិស្សិតបញ្ចប់ការសិក្សាផ្នែកយោធាជាន់ខ្ពស់สหរដ្ឋអាមេរិកមានស្រុកកំណើតនៅក្នុងខេត្តកំពង់ឆ្នាំងអតីតកុមារាដែលតែងតែទទួលទានបាយជាមួយនឹងអំបិលច្រកនៅភ្នាក់ក្រម៉ាជាមួយនឹងជីដូនដែលបានរៀបចំសម្រាប់ទឹកភាកូ បានកែប្រែជោគវាសនារបស់ខ្លួនคล้ายតែជានិស្សិតបញ្ចប់ការសិក្សាជំនាញគណិតវិទ្យានិងការស្រាវជ្រាវលំហអាកាសពីបណ្ឌិតសភាយោធាអាមេរិកទទួលសញ្ញាបត្រដោយផ្ទាល់ពីប្រធាននាយកបណ្ឌិតសារដ្ឋអាមេរិកក្នុងអាណត្តិនេះគឺលោកជូបៃដិនលោកពេកមូនគឺជាកសិកររបស់នៅភូមិគ្រួសារ ឃុំរលៀប្អៀស្រុករលៀប្អៀខេត្តកំពង់ឆ្នាំងរូបគេទទួលបានអាហារូបករណ៍ទៅសិក្សានៅសាឡាបណ្ឌិតយោធាសារដ្ឋអាមេរិករយៈពេល4ឆ្នាំហើយទើបបញ្ជាក់ការសិក្សានៅក្នុងឆ្នាំ2022នេះកាពីគុមារភិបលោកតៃងទៅក្វៀគោលនៅតាមខ្សែចម្ការដូចជាគុមាកម្ពុជាទូទៅនៅតាមទីជនបទគុមារ៉ាពេជ្រមូន តែងតែរៀបចំវិិច្ដោយក្រមារដែលរៀបចំដោយជ័យដូននិងមានសិភៅសម្រាប់សិក្សារៀនសូត្រក្នុងកំឡុងពេលក្រគូផងដែរភៀពភញាក់អាលមួយជាមួយនឹងវត្តមានក្រមារខ្សែគោត្រូវបានលេខវត្តមានលើទឹកដីសហរដ្ឋអាមេរិកដែលស្ត្រីវ័យចំណាស់ម្នាក់បានរៀបចំពីប្រទេសកម្ពុជាយកទៅបញ្ហានិងជាវត្ថុអនុសាវរីយ៍សម្រាប់ចៅប្រុសនាថ្ងៃទៅទួសសញ្ញាបត្រកម្រិតបរិញ្ញាណនោះខ្សែគោក្នុងក្រមារនេះ ជាមរតកដ៏មានតម្លៃសម្រាប់ជាវត្ថុដាក់ស្មារតីលោកពេជ្រមូនឲ្យខិតខំប្រឹងប្រែងសិក្សារៀនសូត្រនៅលើទឹកដីប្រជាធិបតេយ្យលោកខាងលិចមួយនេះយោងតាមសម្ណីរបស់លោកពេជ្រមូនដែលជានិស្សិតចៃលីភីជំនាញកณิตវិទ្យានិងការស្រាវជ្រាវនៅលំហអាកាសបាននឹងក compung អង្រួនស្មារតីយុវជនយុវនារីចិញ្ចានរូបឲ្យខិតខំសិក្សារៀនសូត្រ លោកពេជ្រមូនបានសរសេររៀបរាប់ឲ្យដឹងថាក្រុមមានិងខ្សែគូលដែលជាមរតកវត្ថុអនុស្សាវរីយ៍ប្រើប្រាស់ពេលកុមារភាពនេះត្រូវបានចិដូនថែរក្សាចំនួន10ឆ្នាំមកហើយលោកពេជ្រមូនសរសេរថាលោកតាំងតែប្រើប្រាស់វាសម្រាប់ជាធ្នោតបាយទឹកនិងសៀវភៅទៅគៀវគូនៅពេលស្រុកកំណើតភិកចារនៅក្នុងធ្នោតបាយមានតែបាយនិងអំបលដែលលោកយាយខ្ចប់ឲ្យប៉ុណ្ណោះពេលនេះលោកយាយ បានយកខ្សែគូនឹងក្រមាចាស់នេះធ្វើជាកាដូវត្ថុអនុស្សាវរីយ៍សម្រាប់ថ្ងៃបញ្ចប់ការសិក្សារបស់លោកពីបណ្ឌិតសភាយូធីអាមេរិកតាមរយៈសំណេររៀបរាប់ពីជីវិតកំសត់ការពីអតីតកាលលោកពេជ្រមូនបានពនេចថារូបលោកស្ទើរតែស្រក់ទឹកភ្នែកពេលលឺប្រសាររបស់លោកយាយដែលបានជញ្ជុំបីបាច់រាក់សាតាំងពីកំ nal នោះរហូតដល់ពេញវ័យ លោកពេជ្រមូនចាត់ទុកខ្សែគោនិងក្រុមអាមួយនេះជាកាដូដ៏មានតម្លៃធំបំផុតក្នុងជីវិតសូមបញ្ជាក់ជូនថាមុនពេលទៅទទួលបានអាហារូបករណ៍ទៅសិក្សានៅសាលាបណ្ឌិតសភីយោធាអាមេរិកលោកពេជ្រមូនក៏បានបញ្ចប់ការសិក្សាផ្នែកវិទ្យាសាស្ត្រនិងគណៈបរិញ្ញាបត្រផ្នែកទំនាក់ទំនងអន្តរជាតិពីប្រទេសកម្ពុជារួចហើយលោកពេជ្រមូនជាយុវជនម្នាក់ដែលតស៊ូយ៉ាងខ្លាំងក្នុងការសិក្សារៀនសូត្រ ព្រោះតែជីវវិទ្យាក្រលំបាពេលឡើងមកសិក្សាភ្នំពេញលោកធ្លាប់ធ្វើផ្នែកជីវិតតាមสัญญาផ្ទះរបស់គេនិងរើសអាហារពីធុងសម្រាប់បរិភោគក៏មានព្រមទាំងក៏ជាអ្នកបម្រើនៅតាមភោជនីយដ្ឋានម្នាក់ផងដែរដោយខ្ញុំបាទសុផានិត OVA ផ្នែកច្បាយសំលេងនៃសាកលវិទ្យាល័យ